ອອກຍ້າແປນນຸນត្រូវបានສະມັດຕະກິດຈັບຄົນມະດອງຕິດແປະປອນບັດລະເມືອຊໍບောက်ມີສະຖານຕົງົນໂຕນັງລົມລົບເລືອຕົມດົກຈັດ អុកញ៉ាប៉ែននួនដែលសម្បូររឿងអាស្រូវប្រព្រឹត្តបទល្មើសឆបោកត្រូវបានសមត្ថកិច្ចកងរាជអាវុធហត្ថខេត្តកំពតចាប់ខ្លួនម្ដងទៀតហើយកាលពីល្ងាចថ្ងៃទី11ខែមករាឆ្នាំ2020ពាក់ព័ន្ធបទល្មើសឆបោកមានស្ថានទម្ងន់ទោសនិងរំលោភលើទំនុកចិត្តខណៈកាលពីឆ្នាំ2020អុកញ៉ាប៉ែននួនក៏ធ្លាប់ត្រូវសមត្ថកិច្ចរាជធានីភ្នំពេញចាប់ខ្លួននិងជាប់ពន្ធនាគារផងដែរ តាមប្រភពព័ត៌មានដែលទើបតែទទួលបាននៅថ្ងៃទី12ខែមករាឆ្នាំ2022នេះបានឲ្យដឹងថាអុកញ៉ាប៉ែននួនត្រូវបានសមត្ថកិច្ចកងរាជអាវុធហត្ថខេត្តកំពតចាប់ខ្លួនយោងតាមដីកាបញ្ជាឲ្យចូលខ្លួនរបស់លោកខាដែនណាតំណាងអัยការអមសាលាដំបងខេត្តកំពតដែលចេញកាលពីថ្ងៃទី23ខែធ្នូឆ្នាំ2006ក្នុងដីកាបញ្ជាឲ្យចូលខ្លួននេះគឺតំណាងអัยការ អមសាលាដំបងខេត្តកំពតបញ្ជាឲ្យឈ្មោះប៉ែននួនបច្ចុប្បន្នរស់នៅផ្ទះលេខ5អាស្ថិតនៅភូមិអង្គរកែវសង្កាត់ចំចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញឲ្យចូលមកបង្ហាញខ្លួននៅបញ្ជាការដ្ឋានកងរាជអាវុធហត្ថខេត្តកំពតឲ្យបានមុនថ្ងៃទី11ខែមករាឆ្នាំ2022រៀងរាល់ម៉ោង ដែលបានប្តឹងអុកញ៉ាប៉ែននួនថាបានប្រព្រឹត្តបទល្មើសឆបោកមានស្ថានទម្ងន់ទោសរំលោភលើទំនុកចិត្តប្រព្រឹត្តទៅនៅអំឡុងខែមិថុនាឆ្នាំ2021រហូតមកដល់បច្ចុប្បន្នក្នុងដីកាបញ្ជាឲ្យចូលខ្លួននេះអុកញ៉ាប៉ែននួនក៏បានប្រឹតបេដៃទទួលស្គាល់ផងដែរ បច្ចុប្បន្ននេះសមត្ថកិច្ចកំពុងធ្វើការសាកសួរអុកញ៉ាប៉ែននួនតាមនីតិវិធីមុនបញ្ជូនទៅតុលាការដើម្បីចាត់ការតាមផ្លូវច្បាប់សូមបញ្ជាក់ថាកាលពីអំឡុងខែកក្កដាឆ្នាំ2020កន្លងទៅអុកញ៉ាប៉ែននួនក៏ធ្លាប់ត្រូវបានជាប់ពន្ធនាគារនៅរាជធានីភ្នំពេញម្ដងរួចមកហើយហើយត្រូវបានតុលាការប្រកាសសាលក្រមផ្ដន្ទាទោសផងដែរពាក់ព័ន្ធទៅនឹងបទល្មើសឆបោក ទៅលើអាជីវករអស់ប្រាក់រាប់ម៉ឺនដុល្លារក្រោមរូបភាពគម្រោងសាងសង់ផ្លូវមួយខ្សែតែជាគម្រោងសាងសង់ខ្យល់ប៉ុណ្ណោះចាសសូមអរគុណសម្រាប់ការតាមដានព័ត៌មាននេះ